ហើយនេះអាភិបពិខុកោសលមនីយន្តរតនសិទ្ធិវីបានចុះសាវជ្រាវអំពីទិដ្ឋភាពនៅលើភ្នំខ្នងកំពើស្ថិតនៅភូមិតាំងកំពង់ឃុំតាសាស្រុករាលខេត្តកំពង់ស្ពឺភ្នំខ្នងកំពើខ្នងសាស្ថិតនៅខេត្ត3មុំចក្រានខេត្តកោះកុងខេត្តកំពង់ស្ពឺនិងខេត្តពោធិ៍សាត់នៅជំនីនេះគឺយើងឃើញទិដ្ឋភាពដូចកំពើមែនតើហើយគេដាក់ភ្នំខ្នងក្រពើហើយយើងថតស្រាប់ផងគ្រូប្រាប់នេះគឺជារូបដូចជាក្បាលនោះដូចជាក្បាលនេះដូចជាកតុយប៉ុន្តែអត់មាននេះទេប៉ុន្តែយើងមើលផ្លែដូចជាកពើមែនតើនេះហើយគឺល្បីល្បាញហើយយើងសំរាយរាប់វីដេអូជាផុសតាំងជាការសាវជ្រាវជារីស៊ឺចមួយហើយយើងជាកំណត់ហេតុយើងសរសេរទុកជាប្រវត្តិប្រាប់បងប្អូនយើងដូចម្ដេចទៅហើយថាភ្នំខ្នងកពើដូចម្ដេចទៅហើយថាភ្នំខ្នងសាដូចម្ដេចទៅកន្លែងណាហើយយើងសរសេរទៅជាប្រវត្តិមួយហើយភ្នំនីមួយនីមួយយើងសាវជ្រាវហើយយើងកំណត់ហេតុយើងបង្ហាញទៅលើពិភពលោកដែលបងប្អូនយើងដែលមកលេងនៅសៅរ៍អាទិត្យហ្នឹងលើពិភពលោកក្នុងថ្ងៃខ្លះភ្ញៀវមកលេងក្នុងខ្នងកំពើខ្នងសាមាន3000នាក់មាន1000នាក់មាន600នាក់មាន300នាក់មាន300នាក់ឡើងរហូតដល់1000នាក់ញាតិញោមចំនួនអ្នកស្រុករោគម្នាក់បាន20ដុល្លារហើយជូនភ្ញៀវឡើងស្មើនឹង80000រៀលញាតិញោមបាទដុល្លារ80000 20ដុល្លារស្មើនឹងលុយខ្មែរ80000រៀលនេះទិដ្ឋភាពរូបកំពើដែលថ្មបានមកសាវជ្រាវផ្ទាល់ហើយពីមុនយើងមិនដែលបានមកហើយជាលើកទី1ដែរហើយយើងមកសាវជ្រាវចំណាយមួយថ្ងៃហើយថ្ងៃនេះ2ថ្ងៃសម្រាប់រាយរាប់បងប្អូនហើយមកទស្សនីយភាពទស្សនាផងយើងថតទុកជាឯកសារយោងផងនេះគឺចិត្តទឹកភាពដូចតទៅហើយយើងឃើញជាផ្នែកមួយដ៏អស្ចារ្យនឹងការសាវជ្រាវនៅក្នុងថ្ងៃនេះរូបដូចជារូបកំពើមែនទែនហើយយើងក៏បានថតទុកជាឯកសារហើយក្នុងខ្នងកំពើជាប្រវត្តិយូរអង្វែងហើយជាទឹកដីមាសទឹកដីគូឲ្យចង់រស់នៅហើយទឹកដីនេះគឺអាត្មាសប្បាយចិត្តក្នុងនាមអាត្មាការសើចជ្រឿបន្ទាល់នឹងរៀបការពីភ្នំខ្នងកំពើទៅសូមញាតិញោមតាមដានការបង្ហោះវីដេអូដូចតទៅនឹងអរគុណច្រើនបងបាទរាយរាប់ប៉ុណ្ណេះបង